ភាពទៅស្ដាំកឡាំងតុនក្បាច់អីព្រូឡាំងព្រើងអីឡាំងហ្វេមកឡាំងរួយក្បាច់អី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 អីហេអានឹងគេហៅថាក្បាច់ពួរក្បាច់ហត់ទៅនេះហត់ទៅនោះមិនដឹងថាហត់ក្បាច់បាច់មួយណាតែលើនេះគេថាមិនទៅហត់ក្បាច់ពោះទេទៅទៅនោះកុំឡងហោមងហោមងទៅជើងយ៉ាងជើងទៅឆ្វេងទៀតទៅស្ដាំកឡាំងតុនក្បាច់អីព្រូឡាំងពើងអីឡាំងហ្វេមាត់ឡាំងស្រួយក្បាច់អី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 អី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 ហេអានឹងគេហៅថាក្បាច់ពួរក្បាច់អានឹងគេហៅថាក្បាច់ពួរជើងទៅឆ្វេងទៅទៀតទៅស្ដាំកឡាំងតុនក្បាច់អីព្រូឡាំងពើងអីឡាំងហ្វេមាត់ឡាំងរួយក្បាច់អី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 អីក្បាច់អីអីអីហេនឹងគេហៅថាក្បាច់ពួរក្បាច់ពួរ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 នឹងគេហៅថាក្បាច់ពួរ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 ក្បាច់ពួរ